ទស្សនីយជនជាទីមិត្តក្រុមហោះអាកាសចរចិន China Eastern បានចាប់ផ្ដើមប្រើប្រាស់យន្តហោះ Boeing 737-800ឡើងវិញបន្ទាប់ពីមានហេតុការណ៍ថ្្លាក់យន្តហោះកាលពីខែមុននេះបតាមការដកស្រងការសាយចេញពីទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃទី18ខែមេសាឆ្នាំ2022 ក្រុមហ៊ុនអាកាសចរណ៍ China Eastern Airlines <coughs> បានដាក់ឲ្យដំណើរការយន្តហោះប្រភេទ Boeing 737 800ឡើងវិញហើយក្រោយជួបហេតុការណ៍ធ្លាក់យន្តហោះធុននេះដែលសម្រាប់មនុស្ស132នាក់កាលពីខែមុនហើយនាំឲ្យក្រុមហ៊ុនផ្អាកការហោះហើររបស់ពួកគេស្របចំនួន223គ្រឿងនេះបេតាមការដកស្រង់ការផ្សាយពី SAPDAMEN Reuters នៅថ្ងៃច័ន្ទទី18ខែមេសាឆ្នាំ2022ក្រុមហ៊ុន China Eastern បានឲ្យដឹងការបិទថ្ងៃអាទិត្យចុងសប្តាហ៍នេះថាមុន ចាប់ផ្ដើមដំណើរការ lang វិញក្រុមហ៊ុនបានធ្វើតេស្តទៅលើប្រព័ន្ធគ្រប់គ្រងត្រួតពិនិត្យរចនាសម្ព័ន្ធនៃយន្តហោះនិងផ្ទៀងផ្ទាត់តនន័យសម្រាប់យន្តហោះនីមួយៗផងដែរដោយឡែកសម្រាប់យន្តហោះ Boeing 737-800ដែលមានលេខចោះបញ្ជីស្រដៀងគ្នានិងយន្តហោះដែលបានធ្លាក់កាលពីថ្ងៃទី21ខែមីនាកន្លងទៅនៅតែកំពុងស្ថិតនៅក្នុងការត្រួតពិនិត្យនិងវាដំឡែកនៅឡើយគបិញ្ជាផងដែរថាកាលពីថ្ងៃទី21ខែមីនាឆ្នាំ2022ជើងហោះហើរ MU50 735របស់អាកាសចរ China Eastern ដែលធ្វើដំណើរពីទីក្រុងគຸນមីងទៅកាន់ទីក្រុងខ្វាងចូវបានធ្លាក់នៅតំបន់ភ្នំនៃខេត្តខ្វាងស៊ីប្រទេសចិនដែលបានសម្លាប់អ្នកដំណើរចំនួន123អ្នករួមទាំងសហគមន៍យន្តហោះចំនួន9អ្នកវាគឺជាគ្រួមហន្តរាយផ្នែកអាកាសចរដ៏គួរឲ្យរន្ធត់និងមិនធ្លាប់មាននៅក្នុងប្រទេសចិនសម្រាប់រយៈពេល28ឆ្នាំមកនេះ